ពូកែណាស់ទាំងយប់តទភាពអ្នកជំងឺ Covid 19 ជាសះស្បើយចំនួន834អ្នកនាំគ្នាចាក់ចេញពីកោះពេជ្រទាំងយប់នឹងបាទយើងទៅតាមប្រភពព័ត៌មានបាទមួយបានដឹងថានៅថ្ងៃទីបាទនៅម៉ោង 11:50 នាទីយប់បាទលោកសីពេជ្រមនីច័ន្ទបាទគឺអនុប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោបានបញ្ជាក់ថានៅមណ្ឌលព្យាបាលបាទ COVID-19 កោះពេជ្រចំនួន834អ្នកបានជាសះស្បើយរំភើបបំផុតក្នុងនាមជាជនរួមជាតិខណៈដែលទទួលដំណឹងល្អថានៅមណ្ឌលព្យាបាល COVID-19 កោះពេជ្របាទចំនួន834អ្នកបានជាសះស្បើយនៅរាត្រីនេះបាទនៅម៉ោង 11:50 នាទីយប់លោកស្រីពេជ្រចានមនីអនុប្រធានបាទក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យបាទស្ម័គ្រចិត្តបាទគឺយុវជនដេជោបាទសម្ដេចដេជោបានបញ្ជាក់ថានៅមណ្ឌលព្យាបាលកូវីដបាទកោះពេជ្រចំនួន834អ្នកបានជាសះស្បើយលោកស្រីបានបន្តទៀតថាថ្ងៃនេះព្រះច័ន្ទរះល្អពេញវងបាទពេញវងល្អណាស់ហើយក៏ជាថ្ងៃដែលល្អពីព្រោះអ្នកជំងឺកំពុងបាទព្យាបាលនៅមណ្ឌលព្យាបាលកូវីដកោះពេជ្រចំនួន834អ្នកបានជាសះស្បើយនិងត្រូវធ្វើចតាល័យសាក14ថ្ងៃជាបន្តទៀតនៅផ្ទះសូមថ្លែងអំណរអគុណដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចនាយកប្រឆាំងបាទ COVID-19 និងសេវាបាទក្រុមសេវាជួសមុខទាំងអស់ដែលយកចិត្តទុកដាក់ថែមទាំងព្យាបាលអ្នកជំងឺទាំងអស់ឲ្យយកចិត្តទុកដាក់បាទឲ្យយកចិត្តទុកដាក់ព្រមទាំងក្រុមកងកម្លាំងដែលបានខិតខំប្រឹងប្រែងការពាររៀបចំនិងសម្រួលសណ្ដាប់ធ្នាប់នៅមណ្ឌលព្យាបាលកោះពេជ្រនេះសូមអបអរដល់បងប្អូនអ្នកជាសះស្បើយនិងជូនពរបងប្អូនដែលបន្តការព្យាបាលនេះឆាប់ជានឹងត្រឡប់ទៅផ្ទះវិញក្នុងពេលឆាប់ៗនេះតែសូមផ្ដាំដល់បងប្អូនដែលបានជាសះស្បើយហើយត្រឡប់ទៅផ្ទះវិញសូមមានមេត្តាបន្តការធ្វើចតាល័យស័កនៅផ្ទះបន្តនិងបន្តអនុវត្តនៅដំបូមានរបស់គ្រូពេទ្យនិងត្រឡប់មកយកសំណាក់វិញនៅថ្ងៃទី13បាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទខណៈផងដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា